បាទជំរាបសួរបងប្អូនជនរួមជាតិទាំងអស់ជាទីមេត្រីនៅពេលនេះខ្ញុំបាទប៉ែនពុនសុខានិងលោកឆេងសុផាន់ក្រុមការងារនារីការវិស័យកំពុងតែមានវត្តមាននៅក្នុងទឹកដីនេះគឺជាទឹកដីខេត្តរតនគិរីស្ថិតនៅក្នុងឃុំបញ្ញៃស្រុកអូយ៉ាដាវដោយបងប្អូនបានដឹងហើយថាខេត្តរតនគិរីគឺជាខេត្តមួយរបស់ប្រទេសកម្ពុជាដែលពីដើមឡើយសម្បូរដោយព្រៃរតនៈរតនៈហ្នឹងប្រែថាល្អឈើស្អាតហើយគិរីគិរីហ្នឹងគឺឈើហើយមណ្ឌលគិរីហ្នឹង
ក្រោមការដឹកនាំរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមាណឆ្នាំចុងក្រោយនេះគឺដប់ឆ្នាំចុងក្រោយនេះគឺអាណត្តិដែលគាត់បានកៅអីកៅសិបកៅអីហ្នឹងឃើញថាប្រេឈើរតនគិរីមណ្ឌលគិរីត្រូវបានកាប់បំផ្លាញចោលអស់ខ្លាយជាវាលរហោឋានហើយជំនួសវិញហ្នឹងគឺទៅដោយស្មៅហើយនឹងចំការកស៊ូហើយនឹងចំការដំឡូងមីហើយយើងដឹងហើយថានៅទីនេះគឺសម្បូរមែនទែនគឺក្រុមហ៊ុនយួនតែម្ដងហើយយើងជិះផុតទៅមុខទៀតហ្នឹង នេះគឺផ្លូវនេះគឺផ្លូវនៅតំបន់កំពង់រៀបមានឡើងចុះឡើងចុះហ្នឹងហើយផ្លូវឯលំបាកមែនតែម្ដងហើយទៅក្នុងហ្នឹងគឺសិតតែចំការកស៊ូយួនហើយយើងនឹងធ្វើសក្តីរាយការណ៍ក៏ដូចជានឹងបង្ទថតយកជូនបងប្អូនអំពីក្រុមហ៊ុនយួនដែលកំពុងតែវាទីនៅក្នុងខេត្តមណ្ឌលគិរីខេត្តរតនគិរីហើយយើងដឹងថាពេលព្រលឹមឡើងហ្នឹងគឺយួនហ្នឹងគឺមកពីប្រទេសវៀតណាមហ្នឹងគឺចូលមកជិះពេញពេញឡានក្រុងមកធ្វើការធ្វើជាកម្មក នៅក្នុងខេត្តរតនគិរីគឺកម្មកតាចំការកស៊ូរបស់ក្រុមហ៊ុនយួនពេលដែលយប់ឡើងឡានក្រុងចេញទៅវិញគឺដឹកឈើទៅវិញនេះគឺជាប្រភពព័ត៌មានដែលវិជាប្រដ្ឋនៅក្នុងនេះបានប្រាប់យើងឲ្យដឹងអំពីស្ថានភាពដូច្នេះហើយឃើញថាការគ្រោះថ្នាក់ភាពគ្រោះថ្នាក់របស់វិជាប្រដ្ឋខ្មែររបស់ប្រទេសកម្ពុជាគឺកំពុងតែប្រឈមខ្លាំងហើយប្រសិនបើយើងមិនក្រោកឡើងយុវជនយើងមិនបានចាប់រំជាពិសេសគឺ មុននឹងយើងធ្វើអ្វីមុននឹងយើងទិញអ្វីយើងត្រូវមានកំណត់ថាយើងត្រូវដាច់ខាតពីអីការផលិតផលយួនមិនត្រូវកាលណាបើយើងប្រើប្រាស់ផលិតផលយួនដូចយើងចិញ្ចឹមយួនឲ្យរស់ធ្វើបាបខ្មែរធ្វើអាណានិគមខ្មែរអញ្ចឹងនៅពេលនេះសូមបងប្អូនទស្សនាទិដ្ឋភាពទូទៅនៅតំបន់នេះសិនគឺខ្លាយប្រេងរហោឋានហើយនៅចំនួនសង្គមរាស្ត្រនិយមដឹកនាំដោយសម្ដេចព្រះនរោត្តមសីហនុគឺតំបន់នេះគឺចូលអត់ចោះទេគឺពោពេញដោយប្រៃឈើប៉ណិតប៉ណ
ដែលមកនោះគឺព្រៃឈើគ្រប់ចិត្តឈឹងតែម្ដងក៏ប៉ុន្តែឥឡូវនេះគឺត្រូវបានគេកាប់បំផ្លាញអស់នៅពេលនេះខ្ញុំបាទប៉ែនពុទ្ធសភាធ្វើសេចក្តីរាយការណ៍ពីខុំប៉ញ៉ាយស្រុកអូយ៉ាដាវខេត្តរតនគិរី បាទនេះបើសិនមកមេឃមានភ្លៀងផ្លុំនេះគឺស្អិតតែម្ដងដូចនៅតំបន់អរ៉ៃហ្នឹងដល់ក្នុងខេត្តកោះកុងហ្នឹងប៉ុណ្ណានេះដោយសារថ្ងៃនេះគឺអត់មានភ្លៀងផ្លោស្ងួតហើយថ្ងៃនេះគឺអាកាសធាតុល្អហើយដូចបងប្អូនកលែងមើលទៅមុខទៅយ៉ាគឺតំបន់ខ្ពង់រាបដូចជាកូនភ្នំហ្នឹងពុះទៀតពុះទៀតហ្នឹងគឺស្ថានភាពឡើងចុះឡើងចុះ ទិដ្ឋភាពនៅទីនេះរបស់ប្រទេសកម្ពុជាទិដ្ឋភាពនៅខេត្តរតនគិរីនេះគឺជាទិដ្ឋភាពមួយដ៏ល្អពោពេញដោយសម្បត្តិធម្មជាតិជាពិសេសគឺព្រៃព្រឹក្សាលេខតាវ៉នេះតែម្ដងក៏ប៉ុន្តែគួរឲ្យសោកស្ដាយយើងឃើញថារដ្ឋាភិបាលជាជះយួនរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងដឹងតែបំផ្លាញសម្បត្តិធម្មជាតិនឹងតិចទីគ្មានសល់អស់កូនខ្មែរជំនាន់ក្រោយកើតមកឃើញនាទីវាលរហោឋាន អស់ហើយសម្បត្តិធម្មជាតិអញ្ចឹងគេជានាំគ្នាជេរសម្ដេចប៉ុន្តែមិនអីទេឲ្យយុវជនយើងក្រោកឡើងស្រុកគ្នាចាប់ដៃគ្នាគិតពីបញ្ហាប្រទេសជាតិយើងអាចសង្គ្រោះតាន់ពេលវេលាបាទឥឡូវសូមមើលទៅមុខទៀត